បងទាំងគ្នាថ្ងៃនេះគឺចង់មកសង្ខេបអំពីបញ្ហាមាសនៅឆ្នាំ2025តើឆ្នាំ2025ហ្នឹងមូលហេតុអីដែលធ្វើឲ្យមាសឡើងថ្លៃខ្លាំងម៉េះនៅឆ្នាំ2025បើតាមការអង្កេតរបស់ខ្ញុំគិតថាមាសមានការឡើងថ្លៃឆ្នាំ2025ហ្នឹងគឺដោយសារតែកត្តា3យ៉ាងសំខាន់ទី1គឺបញ្ហាសង្គ្រាមយើងដឹងហើយថាសង្គ្រាមអ៊ុយក្រែនរុស្ស៊ីគឺបានអូសបន្លាយរយៈពេលយូរហើយនៅបន្តរហូតមកដល់ពេលបច្ចុប្បន្នហើយក៏កំពុងតែបន្តទៅមុខទៀតដែរឆ្នាំ2026មិនទាន់ឃើញមានសញ្ញានៃការបញ្ឈប់សង្គ្រាមនេះទេហើយឆ្នាំ2025នេះផងដែរយើងឃើញមានសង្គ្រាមមួយទៀតរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីនអញ្ចឹងសង្គ្រាមអ៊ីស្រាអែលប៉ាឡេស្ទីនក៏បានរាលដាលនៅមជ្ឈិមបូព៌ារហូតទៅដល់ប្រទេសអ៊ីរ៉ង់ផងដែរអញ្ចឹងយើងឃើញសង្គ្រាមបានរីកធំនៅតំបន់មជ្ឈិមបូព៌ារហើយសង្គ្រាមមិនត្រឹមតែបានកើតឡើងនៅមជ្ឈិមបូព៌ារនោះទេហើយក៏បានកើតឡើងនៅតំបន់អាស៊ីអាគ្នេយ៍នេះផងដែរជាពិសេសគឺរវាងថៃនិងកម្ពុជាថៃនិងភូមាគឺបញ្ហាជាប់ព្រំដែនហើយថ្មីនេះថៃគឺបានឈ្លានពានប្រទេសកម្ពុជាយើងបានបង្កឲ្យមានវិនិច្ឆ័យកម្មរហូតដល់ការទម្លាក់គ្រាប់បែកទៅលើប្រាសាទព្រះវិហារប្រាសាទតាក្របីធ្វើឲ្យបេតិកភណ្ឌជាតិរបស់យើងនិងបេតិកភណ្ឌរបស់ពិភពលោកជាពិសេសប្រាសាទព្រះវិហារហ្នឹងគឺបានរងនៃការខូចខាតខ្ទេចខ្ទីអស់ទៅហើយនិយាយទៅគឺខ្ញុំបានផ្ទាល់ហ្នឹងមិនទាន់បានទៅមើលប្រាសាទព្រះវិហារផងតែពេលបច្ចុប្បន្ននេះគឺបានខ្ទេចខ្ទីអស់ហើយសូម្បីតែផ្លូវឡើងប្រាសាទព្រះវិហារក៏ខ្ទេចខ្ទីដែរអញ្ចឹងស្ថានភាពនៃរបស់ពិភពលោកនៅក្នុងពេលបច្ចុប្បន្ននេះគឺมันមានស្ថិរភាពល្អទេបញ្ហាសង្គ្រាមគឺច្រើនទីកន្លែងហើយថ្មីនេះផងដែរសហរដ្ឋអាមេរិកក៏ចាប់ផ្ដើមបើកយុទ្ធនាការវាយវេនីស៊ុយអេឡាហើយក្នុងថ្ងៃនេះផងដែរអាមេរិកក៏បានចាប់ផ្ដើមគម្រាមវាយពួកឧទាមនៅនីហ្សេយ៉ាអញ្ចឹងបញ្ហាសង្គ្រាមនេះវានឹងបន្តកើនឡើងហើយភាពតានតឹងរវាងប្រទេសនិងប្រទេសនៅបន្តអញ្ចឹងកត្តាមួយនេះក៏វាសំខាន់ដែរដែលធ្វើឲ្យមាសឡើងថ្លៃអញ្ចឹងកត្តាទី2គឺដោយសារតែសហរដ្ឋអាមេរិកចាប់ផ្ដើមទម្លាក់ការប្រាក់យើងឃើញហើយនៅក្នុងឆ្នាំ2025នេះសហរដ្ឋអាមេរិកសរុបបានទម្លាក់ការប្រាក់3ដងមួយដងគឺ 0.25% អញ្ចឹងសរុបមកឆ្នាំ2025នេះមកដល់ខែ12គឺសហរដ្ឋអាមេរិកបានទម្លាក់ការប្រាក់3ដងហើយសរុបគឺ 0.75 មិនត្រឹមតែការទម្លាក់ការប្រាក់នេះទេសហរដ្ឋអាមេរិកក៏បានចាប់ផ្ដើមបញ្ចប់នៃការដកហូតសាច់ប្រាក់ចេញពីទីផ្សារផងដែរគេហៅថា QT Quantitative Tightening ហ្នឹងគឺបានផ្អាកទាំងស្រុងហើយបន្ទាប់ពីការផ្អាក Quantitative Tightening ហ្នឹង QT ហ្នឹងគឺធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកក៏បានចាប់ផ្ដើម QE ជាថ្មីផងដែរដោយប្រកាសថាក្នុងរយៈពេល1ខែគឺធនាគារជាតិធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកហ្នឹង Federal Reserve គឺទិញយកបំណុលរបស់រដ្ឋាភិបាលដើម្បីឲ្យលុយចូលក្នុងប្រព័ន្ធសេដ្ឋកិច្ចនឹងចំនួន40 billion ក្នុងមួយខែអញ្ចឹងហើយដែលជាសញ្ញានិងលំហូរសាច់ប្រាក់ច្រើនលើសលប់នៅក្នុងទីផ្សារហ្នឹងវាធ្វើឲ្យតម្លៃមាសនឹងកើនឡើងជាបន្តបន្ទាប់រហូតដែលយើងអាចឃើញថាវានឹងបន្តឡើងដល់ឆ្នាំ2026កត្តាមួយទៀតដែលធ្វើឲ្យមាសឡើងថ្លៃគឺដោយសារតែធនាគារជាតិនៃប្រទេសមួយចំនួនធំហ្នឹងគឺពួកគាត់ចាប់ផ្ដើមទិញយកមាសធ្វើជា reserve ជាពិសេសគឺប្រទេសចិនប្រទេសឥណ្ឌាប្រទេសរុស្ស៊ីប្រទេសធំទាំងអស់ហ្នឹងគឺចាប់ផ្ដើមទិញមាសជា reserve ជាច្រើនដូចជាចិនគឺបានកាត់បន្ថយ reserve ដែលជាបានបំណុលរបស់សហរដ្ឋអាមេរិកមកកាន់មាសជា reserve វិញហើយនៅក្នុងបញ្ហានឹងផងដែរដោយសារតែប្រទេសចិនបច្ចុប្បន្ននេះយើងឃើញហើយស្ថានភាពនៃទីផ្សារអចលនទ្រព្យរបស់ប្រទេសចិនគឺធ្លាក់ចុះប្រជាជនចិនដែលពីមុនមកតែងតែទុកចិត្តនិងជឿជាក់ទៅលើអចលនទ្រព្យរបស់ចិនគឺពួកគាត់រកលុយបានសន្សំជាមួយនឹងអចលនទ្រព្យប៉ុន្តែនៅពេលបច្ចុប្បន្ននេះដោយសារអចលនទ្រព្យវាគ្មានកំណើនហើយมันមានចំណូលខ្ពស់អញ្ចឹងការសន្សំទៅតែដាក់នៅក្នុងអចលនទ្រព្យរបស់ពួកគាត់ហ្នឹងគឺខាតបង់ហើយសម្រាប់ពេលថ្មីនេះពួកគាត់អ្នកដែលមានលុយមានលទ្ធភាពដែលអាចមានលុយសន្សំបានណាពួកគាត់មកវាយទៅដើរពីការសន្សំទៅលើអចលនទ្រព្យមកសន្សំដោយការទិញមាសទិញប្រាក់អញ្ចឹងបងប្អូនទាំងគ្នាបានឃើញហើយគឺតម្លៃមាសគឺបានកើនឡើងខ្លាំងនៅឆ្នាំ2025ជាពិសេសគឺឆមាសទី3ឆមាសទី4
ในปีปอนไฟเปียในมองคือมีบันการล้างคลังหอกคู่เราดอทั้งไงนี้ยังเคยจับบุญปอนเชียงบุญปอนบุญโดยบุญปอนปรามรอยหายขนมอ้อนบองบองดอกนี้จังมีคือมีน้ำลายคู่ให้ในขนมชนามปีปอนบุพเพบุมวยยมกระทามีนั่งบนต่อการล้างเตียดในชนามปีปอนไฟบุมวยนี้นะโดยกระตาประมาณใดยังบันใหญ่เนี่ยกับหมดนี้จังปัญหาสงครามปัญหาอัตราการพระระบอบสหรัฐอเมริกในบนต่อบรรทุกนั่นบนต่อกัดบรรทอยการพระดำใบเอาลมโพใส่พระในขนมตีสาเอาเวียเมียนชราดำใบเอาเศรษฐกิจเวียหล่อหลังวิ่งให้มวยวิ่งที่แต่ตรงจมูกนปัญหาประเทศชันแต่ในแต่บรรทอเต็งเมียให้ประชาชนก็บรรทอเต็งเมียจีการวินิโยคจีการสินซ้อมยังถวยมีการแต่ละคล้ายที่นำปีปอนไผ่บมวยจ่อบ่มีกันในแต่ละจังแต่มีกระต่ายคลาดได้จีฮันได้ไผ่ได้ถวยมีจ่อไทยอ่ะในขนมที่พองได้ยมกระทามีอาจไปชมในการจ่อไทยขนมและคันมวยได้สำคัญก็คือแต่ต้องวิบัติเหตุให้รายโทษหรือวิบัติเศรษฐกิจทุ่มอุทิศเนื่อมไรวิเมียนปัญหาบ่มหนอบอสารรำไรยังวิอาตูหรือกับเมียนปัญหาชีวิตบัตรทนโง่มีอาจหนึ่งจ่อไทยมาเป็นยังมือแต่เลอกระตาประมาณนั้นแต่ใต้กระตาได้ประมาณนั้นในขนมเปปัจจุบันนี้เวียเมียนสัญญาได้มันได้เป็นสัญญาเวียมันตอนจีจะบาลอยเตะจังในชนามปีปอนไผ่หมวยจีสระหมอคือเมียนหนึ่งใต้บนตอหลังไทยจังบองบนดอกเหนียวว่าเมียนระดับเพียบเต็งตกหลักดาวใบจีการฝึกซ้อมจีการวินิโยคขนมระยะเบเวงบางบนกลมมือขนมระยะเบคล้ายจังเบอร์จองจันไหนช้านตกขนมระยะเบเวงเบอร์เต็งลวจีประจำไงบางบนออกเนี่ยมันจันไหนจานเตะไปครั้งแต่อายหนังขาดแต่ไทม์เตียทองจังบางบนดอกเนี่ยคอมเพล็กซ์ชนำปีปอนแบบไพ่ประมวยนี่มีในแต่บรรทอหลังไทยมีบรรทอหลังไทยเป็นได้สำหรับเนี่ยได้วินิโยระยะเบเวงหล่ออย่าไปคล้ายหรือก็เฉาะกะมันเชียอะไรของมันเตะให้นี่คือเชียอยู่แบบตอกหนึ่งแบบnhóm trong tính bởi miền lối cả tính từ phần đai bờ bom bồn thời gian lôi một vởประจำไงมันกูtính tệ của dương tính phim vì ai thôi dương mình ai rong chăm np để bị làng thay nè khung từ đào muối khung cô đào muối để dương chọn bàn chẳng bom bồn đặc nế miền lối nơi tỉnh đấy ai tỉnh bán bờ lôi trời ca của vở dương của vở Rossi Centerจังบางวันดักเนี่ยสำหรับชาวปีกรไผ่มวยสระม้อคือมีหลังถลายบ่าวคนจานจูบคณีในท็อปิกเซนเจ็ดเอาคน